កត្រឹមយប់ថ្ងៃទី29ខែសីហាឆ្នាំ2024ដែលជាថ្ងៃទី4នៃយុទ្ធនាការជាតិនិយមដើម្បីចូលរួមមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនរដ្ឋគីកោថាវិការបានជាង11លានដុល្លារតាមរយៈការចូលរួមបរិច្ចាគដោយស្ម័គ្រចិត្តពីសំណាក់ប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានជាង25ម៉ឺននាក់ជុំវិញការចូលរួមយ៉ាងផុសផុលនេះសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាបានសម្ដែងការភ្ញាក់ផ្អើលនិងសប្បាយរីករាយយ៉ាងខ្លាំងដោយទទួលដំណឹងថាមូលនិធិអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនដោយផ្ដោតលើផ្លូវថ្នល់ត្រូវបានចូលរួមដោយប្រជាជននៅតាមមូលដ្ឋានការភ្ញាក់ផ្អើលនេះបន្ទាប់ពីប្រជាជននៅតាមមូលដ្ឋានបានស្រោះដៃគ្នាចូលរួមបរិច្ចាគថវិកាចាប់ពី100រៀលដល់5000រៀលទោះបីជាចំនួនទឹកប្រាក់នេះតិចតួចប៉ុន្តែសម្រាប់សម្ដេចតេជោវិញចាត់ទុកថាថវិកាទាំងនេះពិតជាមានសារៈសំខាន់ណាស់ហើយអ្វីដែលសំខាន់ជាងនេះទៅទៀតនោះគឺទឹកចិត្តស្នេហាជាតិរបស់ប្រជាជនដែលជាម្ចាស់ប្រទេសសម្ដេចតេជោបានចាត់ទុកថានេះជាចលនាជាតិដ៏មហិមាក្នុងការស្រឡាញ់ជាតិស្រឡាញ់ទឹកដីរបស់ប្រជាជនដែលជាខឿនការពារជាតិដ៏រឹងមាំរបស់ប្រជាជនដែលខ្លាំងជាងអ្វីៗទាំងអស់ជុំវិញការចូលរួមយ៉ាងផុសផុលនេះលោកបណ្ឌិតអេងកុកថៃអ្នកជំនាញភូមិសាស្ត្រនយោបាយយល់ឃើញថាការចូលរួមចំណែកដោយស្ម័គ្រចិត្តពីប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋាននេះពេលនេះគឺជាការបង្ហាញនូវទឹកចិត្តស្នេហាជាតិនិងជាសញ្ញានៃទំនុកចិត្តមកលើការដឹកនាំរបស់រាជរដ្ឋាភិបាលកម្ពុជាគឺទី1បង្ហាញពីការចូលរួមដោយផ្ទាល់នៅក្នុងការអភិវឌ្ឍតំបន់ព្រំដែននេះនិងការការពារព្រំដែនពីប្រជាពលរដ្ឋទាំងអស់ដែលស្រឡាញ់ទឹកដីនិងមានភាពខ្វាយខ្វល់ច្រើននិងចំណុចទី2គឺដើម្បីជំរុញឲ្យមានភាពជាម្ចាស់នៃការអភិវឌ្ឍនានានៅតាមតំបន់ព្រំដែនជាពិសេសនៅក្នុងតំបន់ភូមិភាគឦសានដែលជាតំបន់មួយមានលក្ខណៈដាច់ស្រយាលជាងភូមិភាគផ្សេងផ្សេងនៅក្នុងប្រទេសនិងទី3ដើម្បីបង្ហាញពីស្មារតីសាមគ្គីជាតិក្នុងបបហេតុជាតិនិយមដើម្បីរក្សាសន្តិភាពនៅកម្ពុជានៅតាមតំបន់ព្រំដែនជាមួយគ្នានេះដែរលោកបណ្ឌិតគីសេរីវត្តអ្នកជំនាញផ្នែកសេដ្ឋកិច្ចមានប្រសាសន៍ថាការគៀងគរថវិកាសម្រាប់កសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែននេះជាកម្លាំងជាតិដ៏ធំមួយដែលនឹងជំរុញដល់ការអភិវឌ្ឍនៅតាមព្រំដែនបំរើទៅដល់សេវាកម្មនានាការអភិវឌ្ឍសហគមន៍និងវិស័យលុរាយនៅតាមតំបន់ដែលដាច់ស្រយាលបាទចំពោះការប្រមូលមូលនិធិសម្រាប់កសាងនេះវាជាកម្លាំងជាតិដ៏ធំមួយនៅក្នុងការកសាងហើយបញ្ជាក់ប្រាប់ថាហេដ្ឋារចនាសម្ព័ន្ធនៅក្នុងតំបន់ CLV DTA នេះគឺជាហេដ្ឋារចនាសម្ព័ន្ធរបស់យើងទាំងអស់គ្នាអ្នកដែលរួមចំណែកចូលទៅក្នុងការកសាងទាំងអស់នេះសុទ្ធតែបានរួមចំណែកក្នុងការកសាងជាតិមាតុភូមិទាំងអស់គ្នាជារបស់ខ្មែរទាំងអស់គ្នារួមគ្នាអភិវឌ្ឍខ្មែរតែមួយបាទហើយចំណុចនេះគឺនឹងជំរុញឲ្យហេដ្ឋារចនាសម្ព័ន្ធនៅតំបន់នេះមានការរីកចម្រើនរូបលាស់ហើយនឹងជំរុញដល់សេដ្ឋកិច្ចនៅក្នុងតំបន់នេះកាន់តែប្រសើរឡើងហើយជាមួយគ្នានេះដែរការកសាងហេដ្ឋារចនាសម្ព័ន្ធនេះគឺនឹងបំរើទៅដល់សេវាកម្មការអភិវឌ្ឍសហគមន៍និងវិស័យលក់រាយនៅតាមតំបន់នានាដែលពីមុនកន្លងមកមិនសូវមានមនុស្សរស់នៅដាច់ស្រយាលខ្លាយទៅជាទីប្រជុំជនហើយនឹងការពង្រីកទីក្រុងកាន់តែច្រើនជាងមុនស្របពេលដែលចលនាជាតិនិយមកំពុងកើតមានជាច្រើនកន្លែងទូទាំងប្រទេសសម្ដេចតេជោហ៊ុនសែនសង្ឃឹមថានាយករដ្ឋមន្ត្រីសម្ដេចថាបតីហ៊ុនម៉ាណែតនឹងជូនលិខិតថ្លែងអំណរគុណជូនគ្រប់បងប្អូនដែលបានបរិច្ចាគរាប់ចាប់ពី100រៀលឡើងទៅដើម្បីឲ្យបងប្អូនដែលបានចូលរួមរក្សាទុកសម្រាប់តកូនចៅអំពីស្មារតីជាតិរបស់ឪពុកម្ដាយជីដូនជីតា
គិតចាប់ពីថ្ងៃប្រកាសបង្កើតមូលនិធិនេះសម្ដេចថាប្ដីហ៊ុនម៉ាណែតបានចេញលិខិតថ្លែងអំណរគុណជាបន្តបន្ទាប់ជូនសប្បុរសជនដែលបានបរិច្ចាគថវិកាចូលរួមមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនផ្ដោតការកសាងផ្លូវក្រវ៉ាត់ព្រំដែនក្នុងលិខិតថ្លែងអំណរគុណដដែលនេះសម្ដេចថាប្ដីបានកោតសរសើរចំពោះកាយវិការនិងមនសិការស្នេហាជាតិដ៏ឧត្តមឧត្តមសរបញ្ជាក់អំពីធ្លុងមហាសាមគ្គីស្មារតីជាតិខ្មែរតែមួយដើម្បីសុខសន្តិភាពអធិបតេយ្យភាពជាតិនិងបូរណភាពទឹកដីរួមទាំងការអភិវឌ្ឍនៅតាមតំបន់ព្រំដែនឲ្យបានកាន់តែរឹងមាំគួរជម្រាបថាមូលនិធិនេះត្រូវបានបង្កើតឡើងកាលពីថ្ងៃទី26ខែសីហាឆ្នាំ2024ដើម្បីឆ្លើយតបទៅនឹងសំណូមពររបស់ប្រជាពលរដ្ឋដែលចង់ចូលរួមជាមួយរាជរដ្ឋាភិបាលកម្ពុជាក្នុងការអភិវឌ្ឍតំបន់ព្រំដែនឲ្យបានកាន់តែរឹងមាំនិងប្រកបដោយចីរភាព។